បាទទទួលបានមុននេះបន្តិចគឺមានក្តីគ្រោះថ្នាក់ចរាចរណ៍មួយដែលកោឡើងដោយម៉ូតូបានបុកគ្នាពេញម្ហឹងបណ្ដាលឲ្យពីគីម្ខាងរងរបួសធ្ងន់ពីគីម្ខាងរងរបួសស្រាលបាទទីតាំងនេះកាលឡើងតាម100ផ្លូវបាន141ដែលនៅសង្កាត់វាវងមកខណ្ឌ7មករារាជធានីភ្នំពេញតែម្ដងប្រយើងបាទឥឡូវអ្នករបួសធ្ងន់ទៅបានបញ្ជូនទៅទីពេទ្យបាត់ទៅហើយឥឡូវនៅអ្នករបួសស្រាលនៅទីតាំងកន្លែងកើតហេតុនេះបាទឥឡូវមានវត្តមានបាទជំនាញបាទចរាចរណ៍លើគោគួរចុះមកដល់ចំណុចទីតាំងកើតហេតុនេះដែរដើម្បីធ្វើការបាទយកម៉ូតូមកខណ្ឌឬការបោះវែងបាទយកម៉ូតូទាំងពីរទៅសាទុកដើម្បីធ្វើការដោះស្រាយជាក្រោយទៅសាពីគីម្ខាងគាត់រងរបួសធ្ងន់ប្រយើងបាទរងរបួសធ្ងន់បាទឥឡូវសមត្ថកិច្ចបាទជំនាញមកហើយទាំងមូលដ្ឋានប្រយើងបាទមូលក៏ថាលើតាមម៉ូតូនោះជាប្រចាំទិសគ្នាសាប់គិចបាទរយន្តបាទសេរីទំនើបមួយគ្រឿងនេះបាទតែគាត់ចតលយមកពេកប៉ុណ្្នឹងមកចតលយមកពេកបាទនៅហាងមួយកន្លែងនេះបាទបាទរសាចតបាទលយមកពេកក៏គិចបាទពីរយន្តហ្នឹងក៏ប៉ះបាទម៉ូតូបាទបុកគ្នាចំពេញចំហឹងតែម្ដងបាទចាំបណ្ដាលឲ្យបាទភិក្ខីបាទមកខាងរងរបួសងងមែនតែនបាទអ្នករបួសតូចគេគឺ2មែន2ខ្ញុំឲ្យទៅបងសែបងមកចាំម៉ូតូគប់ពេលហ្នឹងបងបាទឥឡូវម៉ូតូយកទៅខណ្ឌមកណោះយកផ្ទះមកបាទឥឡូវគាត់បាទផ្ទះសិនបើថាបាទភិក្ខីមកខាងរងរបួសធ្ងន់ចឹងដោះស្រាយនៅកន្លែងអាបាននេះមិនយើងបាទនេះម៉ូតូបាទអ្នកបាទរងគ្រោះបាទធ្ងន់នេះម៉ូតូគាត់បាទយើង0013បាទឥឡូវវាកើលេខវាអស់តែម្ដងបងយើងបាទវាកើលេខអស់ទៅហើយបាទយើងឃើញចាក់ស្ដែងបាទនេះបាទវាកើលេខបាទដាច់ខ្សែកុងទ័រខ្សែអស់ហើយបងយើងបាទនេះបែកកញ្ចក់បែកអីខ្ទេចតែម្ដងបាទនេះខ្ញុំព្រោះអ្វីទេបាទប្រិមិត្តព្រោះថាវាកើលេខបាទប្រិមិត្តចាំតោហើយក៏បាទឥឡូវដាច់កែបដាច់អស់ហើយបងយើងបាទដាច់កែបដាច់អស់ដាច់ឈ្នួនដាច់អីខ្ទេចតែម្ដងបងយើងចាំបណ្ដាលឲ្យគាត់រងរបួសធ្ងន់ធ្ងរមែនទេបានបញ្ជូនទៅបាទទីពេទ្យបាទទៅហើយបាទចាំម៉ូតូ0013នេះប្រពាក់ផ្លូវលេខភ្នំពេញ 1BY បាទ 37-31 បាទប៉ះជាមួយម៉ូតូ Scoopy បាទបោកបោដោយបងស្រីម្នាក់ដែលគាត់រងរបួសស្រាលទេឥឡូវបានបាទទៅផ្ទះបាត់ហើយបាទអញ្ចឹងម៉ូតូនេះបាទខាងបាទជំនាញយកទៅរក្សាទុកសិនបាទដើម្បីដោះស្រាយក្រោយទៅយើងបាទបាទចាំម៉ូតូ Scoopy នៅប្រពាក់ផ្លូវលេខបាទភ្នំពេញ 1KY បាទ 14-26 បាទទៅយើងបាទឥឡូវបែកកំបាំងបែកអីខ្ទេចតែម្ដងមកនេះបាទបាយកបាំងអស់ហើយព្រមយើងបាទបាទសាបុកជាមួយម៉ូតូត្រៀមសងបាទ0បាទ13នេះបាទរងរបួសធ្ងន់ធ្ងរមែនតើខាងម៉ូតូសងដល់បាយកបាបាទធ្ងន់ធ្ងរមែនតើបាទឥឡូវម៉ូតូស៊ូ2នេះក៏បាទបាយខ្វះអើបាយអីខ្ទេចតែម្ដងព្រមយើងបាទនេះបាទរសាគិចបាទរយន្តបាទសេរីទំនើបបាទមួយគ្រឿងនេះរសាគាត់ចតលួយមួយផ្លូវវិញព្រមយើងបាទតាម100ផ្លូវបាទ141នេះបាទ141នេះបាទនោះផ្លាត់លេខអស់ទាស់តែម្ដងបាទរសាររថយន្តចតមកផ្លូវមែនតើយើងមកចតមកផ្លូវមែនតើហ្នឹងរសាបាទម៉ូតូគិចបាទរថយន្តហ្នឹងបុកជាមួយបាទម៉ូតូបាទស្គូពីនេះពេញដំណឹងបណ្ដាលឲ្យពីគីខាងម៉ូតូសងរងរបួសធ្ងន់មែនតើមកត្រូវក្បាលនោះព្រោះយើងបាទឥឡូវខាងសមត្ថកិច្ចក៏ប៉ុន្តែបាទតេតងមកចាស់រថយន្តបាទតែគាត់ចតបាទបាទផ្លូវបាទរថយន្តហ្នឹងមកបាទពាក់កណ្ដាលផ្លូវទៅម្ដងមិនឃើញចាស់ស្ដែងបាទនេះបាទបាទក៏ចតនៅបាទមុខហាងបាទនេះព្រោះយើងបាទសំពើមាសនេះព្រោះយើងបាទអូអានេះមិនហាងទេអានេះដូចជាបាទរីសតអូតែលមកយើងព្រោះយើងអានេះអីគេអូតែលអេខុនដូឯងខុនដូអូខុនដូបាទអូយសិតតាជនជាតិចិនតែម្ដងព្រោះយើងបាទនេះឡានសេរីទំនើបបាទឡានសេរីទំនើបព្រោះយើងបាទដោយសារបាទចតបាទលយចេញមកក្រៅល្បិចរចណៃផ្លូវឲ្យព្រោះយើងបាទក៏ម៉ូតូសងនេះគាត់ជីវ៉ាច្រាស់ទៅគ្នាជាមួយម៉ូតូស៊ូពីនេះបាទម៉ូតូសងមកពីជើងមកត្បូងម្លាយម៉ូតូបាទស៊ូពីនេះបាទជីពីត្បូងមកជើងសម្រាប់ដល់ចំណុចហ្នឹងបាទក៏ម៉ូតូសងនេះខាងបាទគាត់
បាទម៉ូតូសងក៏ជិះបាទរថយន្តបាទរីទំនើបនេះក៏បុកគ្នាចំពេញទំហឹងតែម្ដងបាទបណ្ដាលរងការខូចខាតបាទម៉ូតូនឹងបាទភាគីម្ខាងទៀតរងរបួសធ្ងន់មែនទែនបាទឥឡូវជំនាញកំពុងហៅបាទបាទឡានដើម្បីយកបាទម៉ូតូបាទទៅរសាទុកមេតិការដោះស្រាយជាក្រោយវិញយើងបាទនេះបាទបុកមកខ្ទាតចោលចំណុចនេះព្រះយើងបាទនេះចោលចំណុចសិតតែឈាមតែម្ដងបាទនេះបាទនេះអូសិតតែឈាមពេញនឹងតែម្ដងព្រះយើងបាទបាទតែឈាមសិតព្រីងកាឡាបាទនេះព្រះយើងបាទខ្ទាតអស់ហើយនេះបាទបាទអានេះសិតតែបាទព្រីងកាឡាអីតាមប្រៀបជន់ក្នុងខ្លួនព្រះយើងបាទនេះសិតតែឈាមពេញនឹងបាទបុកមកវាវ៉ាពីនេះព្រឹកឃើញចាស់ស្រែងបាទនេះបាទរញ្ញចូលមកពាក់កណ្ដាលផ្លូវតែម្ដងបាទនេះបាទចូលមកពាក់កណ្ដាលផ្លូវតែម្ដងបាទឃើញចាស់ស្ដែងបាទនេះចតមកលួយបាទផ្លូវម្ដងម្ដងបងយើងបាទយកចំណៃផ្លូវធ្វើបាទជាកន្លែងចតឡានហើយហើយឡានតរីទំនើបទៀតបងយើងបាទឥឡូវសមត្ថកិច្ចបាទឥឡូវបានយកបាទរថយន្តបាទដើម្បីដាក់ម៉ូតូបងយើងដាក់ម៉ូតូដែរបាទគូត្រាក់ហ្នឹងបាទយកទៅប៉ុសបាទដើម្បីបាទទុកកសាយជាក្រោយចាំមើលបាទពីគីម្ខាងទៀតគាត់បាទដោះស្រាយយ៉ាងម៉េចយ៉ាងម៉ាធ្វើស្អែកបងយើងបាទសារឥឡូវយកហើយគោពីគីម្ខាងគាត់រងរបួសបាទត្រូវបាទធ្វើធ្ងន់មែនទែនបាទនេះបាទសមត្ថកិច្ចបាទកំពុងឡើងលើកម៉ូតូបាទដាក់លើរយន្តបាទដើម្បីយកទៅទៅសាទុកបាទដើម្បីធ្វើការដោះស្រាយបាទជាក្រោយបែបយើងបាទបាទជើងទីតាំងនេះគឺនៅមុខខុនដូបាទសំពៅមាសបាទដែលនៅតាមរយផ្លូវបាទ141ដែលនៅសង្កាត់វាវងមកខណ្ឌ7មករារាជធានីភ្នំពេញតែម្ដងបងយើងបាទបាទបងទៅចាប់ប៉ះឡានគេបងអើយឡានថ្លៃហ៎បាទបាទឥឡូវរមម្ចាស់អត់ឃើញមែនយើងបាទអាយ៉ាមិនឃើញទេបាទសមត្ថកិច្ចនឹងមានវិធានការបាទយកឡានស៊ូស៊ូទៅនេះបាទរថយន្តនេះបាទបាទឥឡូវលើកដាក់រថយន្តទៅព្រះយើងម៉ូតូបាទគោះថ្នាក់បាទដល់ពីហ្នឹងបាទបាទចឹងសំណពរបងប្អូនយើងទាំងអស់បាទបងសូមតាមប្រុងប្រយ័ត្នពួរបងប្អូនបាទហើយសំណពរបងយើងដែលមានឡានបាទសេរីទំនើបជីហ្នឹងសូមតារកកន្លែងចតឲ្យបានត្រឹមត្រូវបាទកុំយកចំណៃផ្លូវធ្វើជីចំណតចតរថយន្តចឹងវាអត់ត្រឹមត្រូវបាទវាត្រឹមត្រូវទេបាទឡានធំឡានអីមកជីគ្នារួចទេនេះបាទបើសិនឡានធំបើកមកជីគ្នារួចតែម្ដងដោយសារគាត់ចតមកបាទលើចំណៃផ្លូវពេកព្រោះយើងបាទចតលើចំណៃផ្លូវពេកបាទនេះអីឡានទៅយកមកស្ទូចបាទបងឯងអត់ទេអត់ប្រុងមកស្ទូចចាំតែជួបគេថាទៅចូលរួមនិយាយជាមួយគេចាំអត់ទៅទីទាំង3ជួបគ្នាអញ្ចឹងយើងចំណាយការជួយគឺដើម្បីសម្រាប់កាលណាយើងអត់យកទៅតាមនេះតែអ្នកទៅវិញផងពីមកទីខាងណាយល់ទេអត់អីទេទៅជួបគេដូចគេចាំគឺសារគេអត់បានទៅដល់បាទឥឡូវខាងបាទសវត្តកិច្ចកំពុងឲ្យបាទខាងរថយន្តនេះគាត់ទៅបំភ្លឺដែរដោះស្រាយបាទមួយភីគីបាទទាំងម៉ូតូទាំងពីរនេះដែរព្រោះយើងដោយសារបាទគាត់ចតលើចំណុចផ្លូវបាទដោយសារគាត់បកកដែរបាទជិះពីរថយន្តហ្នឹងបាទទៅបុកគ្នាតែម្ដងបាទអញ្ចឹងរថយន្តទ្រីទៅមើលក៏មានចំណែកខុសដែរបាទឥឡូវសវត្តកិច្ចកំពុងឲ្យគាត់ទៅបាទបាទដោះស្រាយនៅស្ាយស្ាយដែរបាទនេះបាទឥឡូវសមត្ថកិច្ចកំពុងឲ្យបាទខាងបាទរយន្តបាទរីទំនើខ្ញុំស្គាល់ម៉ាកនេះទេបើយើងបាទដល់រីទំនើបាទនេះបាទឲ្យគាត់ដោះស្រាយនៅថ្ងៃស្រែកដែរប្រហែលយើងបាទហ្នឹងហើយបាទឥឡូវម៉ូតូក៏បានបាទយកដឹកទៅដែរឥឡូវរងចាំបាទម្ចាស់បាទរយន្តបាទរីទំនើនេះគាត់បាទចូលខ្លួនដោះស្រាយដែរដោយសារគាត់ចតបាទលើចំណៃផ្លូវបាទចង់ពាក់កណ្ដាលផ្លូវប្រហែលយើងបាទចង់ពាក់
បាទពាក់កណ្ដាលផ្លូវថើយបាទចាំមកដល់ឲ្យបាទម៉ូតូសងខាងគាត់ជិះបាទរថយន្តហ្នឹងក៏បុកគ្នាចំពេញចំហឹងតែម្ដងមកដល់ឲ្យពីគីខាងម៉ូតូសងរងលបួសគាត់ធ្ងន់ទៅបានបញ្ជូនទៅទីពេទ្យទៅហើយចំណែកម៉ូតូស្ពីរងលបួសស្រាលបាទបាយជើងទីទូទេរបានដឹកទៅគេហឋានបាទហើយប្រយើងបាទហ្នឹងហើយបាទអញ្ចឹងជាចុងក្រោយសំណពរប្រយើងបើកបោសុំតាមប្រុងប្រយ័ត្នពួកអ្នកគ្នាបើកបោបាទសូមរត់ច្បាប់ត្រចោលលំភ្លើងបាក់បាទត្រចោទើបមានស្រាចោនេះកន្លងបាទមួយទៀតដែរបើកបោកុំសាគ្រឿងស្វឹងបាទស្វឹងសូកបោបើកបោសូមកុំបោកបុកព្រៃយើងបាទអរគុណណាស់ប្រិមិត្តរសាបាទកាលនេះសម្រាប់កិច្ចការបាទយកសុតាងទៅបាទទុកឲ្យអញ្ចឹងខ្ញុំបាទជុំកងងារបាទទីវិដើម្បីក៏សូមបិទចុកកន្លែងតែប៉ុណ្ណេះព្រៃយើងមុននឹងបញ្ចប់ក៏ក្រែមអរគុណដល់ប្រិមិត្តដែលនិយមគ្រប់គ្រងរកការផ្សាយតលបាទព្រះអង្គភាពសាព័ត៌មាន LOTV Online ផងដែរហើយខ្ញុំសូមអធិស្ឋានបណ្ដាញខ្ញុំអធិប្បាយទៅមីពាកសម្ដីណាលូលូបាទខ្វះខាតតាមសំរុំក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូននិងប្រិមិត្តគុំឯកឋានផងដែរបាទគណៈបាទនឹងសូមគោរពលា